ខ្លះទេសនាម្ដងម្ដងមិនសូវនិយាយរឿងធម៌ទេនិយាយរឿងក្ប្លុកក្ប្លែងវិញតម្រូវស្អីនេះបែបនឹងសុំទោសទុកជាមុនបើមិនគួរសមអារឿងលោកក្ប្លុកក្ប្លែងនឹងធ្វើមិនគាត់ញោមមិនបានមកពីអ្នកស្រុកយើងយុចិត្តដែរបើបរិស័ទនឹងគាត់មានការយល់ដឹងបន្តិចគាត់ចេះគិតបន្តិចគាត់ថាមិនគួរស្ដាប់ឯងដល់ពេលគាត់មិនសួរស្ដាប់គាត់មិននិមន្តលោកឲ្យសម្ដែងប៉ុន្តែពេលពួកគេយុចិត្តរឿងយ៉ាងដែរវាងងដែរសបាយសោចអញ្ចឹងទៅលោកជាអតិថិទៅម្យ៉ាងទៅលោកវាគ្មានចិត្តចង់បញ្យលចង់ឲ្យអ្នកស្រុកចេះដឹងអញ្ចឹងធ្វើម៉េចឲ្យតែគេគប់ចិត្តទៅអាបានការបោជាគឺជាអតិថិទៅវាត្រូវគ្នាទាំងបៃទាំងត្រូវអញ្ចឹងធ្វើម៉េចវាមានរឿងយ៉ាងម៉េណាហ្នឹងអារឿងក្ប្លុកក្ប្លែងហ្នឹងវាមានដែរបើយើងនិយាយជ្រៅហ្នឹងទៅអះកុំឲ្យវាអត់សក់ពេកនិយាយរឿងក្ប្លុកក្ប្លែងរឿងអីទីទួចវាមិនមែនព្រះរហន្តណានិយាយរឿងលេងសើចខ្លះទៅប៉ុន្តែដល់ពេលការនិយាយរបស់យើងវាលវេទិការបស់យើងនិយាយហ្នឹងក្រែដែលយើងឡើងទៅនិយាយមានតែរឿងក្ប្លែងមានតែបានការរហូតអញ្ចឹងទៅនិយាយទៅអីតែបើយើងនិយាយរឿងមានប្រយោជន៍ច្រើនហើយប៉ុន្តែវាមានពេលលេងសើចទីទួចអានោះក៏មិនសើចអីណាយើងគិតថាទោះជាលេងសើចពេលខ្លះមើលទៅមិនសើចសមសោះលោកសើចលោកអីនិយាយរឿងក្ប្លែងហ្នឹងប៉ុន្តែបើគិតថាបើគិតអំពីប្រយោជន៍គឺថាលោកនិយាយមានប្រយោជន៍ច្រើនយើងថាអញ្ចឹងណាការក្ប្លុកក្ប្លែងបើលោកទិញទួចហ្នឹងมันអាចទៅបំពល់អ្នកស្រុកទេត្រឹមតែកំបំបត្តិអត់សុខអីចឹងវាសំគួរអ្នកស្រុកมันអាចពលដោយសារតែរឿងក្ប្លុកក្ប្លែងពីបីម៉ាត់របស់លោកទេប៉ុន្តែបើយើងនឹងក្ប្លែងបញ្ចូលសោយក្អឹកនិយាយរឿងបាយរឿងទឹករឿងនិយាយនេះស្លឆ្ងាញ់ស្លឆ្ងាញ់និយាយរឿងអាត្មាហ្នឹងស៊ីបានបានដេកពួនអីចឹងរឿងតែអត់ប្រយោជន៍បានការចុះវាមានតែរឿងពលគេហ្នឹងវាមានអីមានប្រយោជន៍អីប៉ុន្តែអ្នកស្រុកគេត្រូវការនឹងធ្វើម៉េចត្រូវការអញ្ចឹងទៅចឹងទៅញោមថាមិនបើត្រូវស្នែគេពុទ្ធអនុញ្ញាតព្យាបាលរបៀបណាផឹកទឹកអច្ឆនះទៅញោមយកអច្ឆនះទៅលីទៅផឹកទឹកបាត់ហើយភិក្ខុធ្លាប់ត្រូវដែរទៅនយោបាយនយោបោកញោមនិយាយអញ្ចឹងមិនត្រូវទេញោមនយោបាយយោបោកមិនវាមានអ្នកល្អអ្នកអាក្រក់ពួកអ្នកដែលរកស៊ីដើម្បីប្រយោជន៍តខ្លួនមិនមែននយោបាយទេញោមត្រូវដឹងណាពេលណាដែលសេចក្តីទុកកើតឡើងយើងមានវិធីដើម្បីរំដោះក្តីទុកខាងនយោបាយតែពួកអ្នកចូលទៅដើម្បីរកប្រយោជន៍មិនមែនទៅដោះក្តីទុកពួកនឹងមិនមែននយោបាយខ្ញុំយល់ទេទោះជាធំទៅឆ្កាដៃឆ្កាជើងឡើងវិទ្យការឡើងទីសាធារណៈផុសឡាយអីក៏ដោយនាំមុខគេក្អេងក្អាងកាត់ខ្ចោលតាព្រៀងមុខគេក៏ដោយប៉ុន្តែបើទៅដើម្បីកេងយកប្រយោជន៍ណាណានឹងមិនទៅបំបត្តិបញ្ហាទេបញ្ហាគឺជាន័យអ្វីដែលយើងក៏បីដោះស្រាយវាហៅថាន័យដល់ពេលវិធីក្នុងការដោះថានយោបាយអូបាយអានឹងបោកបញ្ចូលនេះគេហៅថានយោបាយវាតើយើងទៅធ្វើម៉េចមិនក៏ដោយធ្វើបែបមិនក៏ដោយបែបជាលោកបញ្យលធម្មទេសនាទៅបែបកុហកហ្នឹងគឺបញ្យលបែបនយោបាយបែបកុហកហ្នឹងទៅឲ្យតែបំបត្តិក្តីទុកបានបន្តិចម្នាក់បន្តិចម្នាក់បានហៅថាអ្នកនយោបាយខ្ញុំយល់ទេញោមមានកូនមកក្រុមមានបញ្ហាគ្រួសាររឿងរកស៊ីវាមិនសូវគ្រប់គ្រាន់ណាខ្វះមុខខ្វះក្រោយអញ្ចឹងយប់ឡើងដេកវិភាសាមួយប្តីប្រពន្ធតើប្រពន្ធត្រូវធ្វើអីខ្លះព្រឹកឡើងបន្ថែមការងារមិនឲ្យប្តីត្រូវបន្ថែមការងារមិនរាល់អ្វីដែលយើងគិតទៅដើម្បីរកបាយរកទឹកដោះបញ្ហានេះគេហៅថានយោបាយក្នុងផ្ទះដល់ពេលប្រទេសយើងនោះវាពិបាកជាងគេអញ្ចឹងណាវាមិនបាក់ជាងគេប៉ុន្តែវាពិបាកដែរ
ដល់ពេលអញ្ចឹងគ្រប់តាគ្នានឹងនាំគ្នាគិតថាត្រូវធ្វើម៉េចដើម្បីឲ្យយើងបានស្រួលជាងហ្នឹងគេថាពួកអ្នកធ្វើយោបាយប្រសិនបើស្មោះអញ្ចឹងមែនគាត់ថាបើយើងធ្វើទៅវាខុសវិធីគ្នាវាធ្វើយឺតយ៉ាវអញ្ចឹងណាការយល់ផ្សេងគ្នាវាច្រើនបាក់ច្រើនពួកវិញអានឹងវាធ្វើឲ្យទឹកមុខអត់បានអញ្ចឹងគេត្រូវការការរួបរមក្នុងទឹកដៅតែមួយឲ្យយល់ពីគ្នាអញ្ចឹងណាទុកចិត្តគ្នាយល់ពីគ្នាមានទឹកដៅរួមគ្នាអញ្ចឹងទៅតែបើយើងគិតធ្វើតែរៀងតែខ្លួនហ្នឹងទៅទោះជាបំណងល្អក៏ដោយតែវិធីរបស់យើងផ្សេងគ្នាដូចប្រទីនប្រទែងអញ្ចឹងណាដូចថាអាទេសជាប់ផុកយើងចង់ឲ្យអាទេសហ្នឹងវាកុំឲ្យជាប់ផុកប៉ុន្តែពេលនាំគ្នាទាញឲ្យមួយទាញទៅឆ្វេងឲ្យមួយទាញស្ដាំអាគោនោះក៏ទាញទៅស្ដាំទៅអាគោនោះក៏ទាញទៅឆ្វេងអញ្ចឹងអាទេសនៅត្រាក់ឯងវល់ទៅវល់មកនឹងវល់វក់អាមួយទាញទៅត្បូងអាមួយទាញទៅជើងអញ្ចឹងអញ្ចឹងបានតែគេថាឲ្យស្ដាប់គ្នាបើថាយើងទាញទៅកើតទៅកើតអស់គ្នាប្រឹងប្រមគ្នាអីប្រមគ្នាអញ្ចឹងឯងនឹកឃើញកុំឲ្យជាប់ផុកចេះតែទាញទៅពីទៅពីអញ្ចឹងអាមួយទាញទៅឆ្វេងអាមួយទាញទៅស្ដាំវានៅនឹងដែរបែកម៉ាំអញ្ចឹងបានតែគេចេះតែប្រមូលមនុស្សនឹងឲ្យយល់ឲ្យត្រូវគ្នាស្ដាប់គ្នាបែបទិសដៅទៅមួយទៅមួយនោះពេលណាដែលយើងយល់មិនត្រូវគ្នាវាមិនមែនថាយើងត្រូវវាយបំបាក់ឯងយើងគ្រាន់តែនិយាយដើម្បីឲ្យពួកគាត់យល់ត្រូវមួយយើងអញ្ចឹងមែនណាគេយល់មិនត្រូវអញគេធ្វើនយោបាយផ្សេងអញតាប់អញទៅបំបាក់សិនអានឹងមែនទេបំបាក់ទៅបាក់កម្លាំងអស់លីងនៅតែយើងមកខាងក៏វាទៅរួចអញ្ចឹងដូចអាត្មាលោកឧបមាមិញថាតែជាប់ផុកយើងមិនចង់ឲ្យជាប់ផុកយើងចង់ឲ្យយើងចង់ឲ្យវាផុតវាផុកនោះដូចតែគ្នាប៉ុន្តែមកមិនបានកឹតគ្នាមិនបានសួរគ្នាមិនបានយល់ពីគ្នានោះក៏ទាញទៅរៀងទៅខ្លួនតែអាឆ្វេងអាស្ដាមអាមុខអាក្រោយអញ្ចឹងដល់ពេលយើងអ្នកមកខាងនេះយើងក៏ថាអេក្រុមក្រៅពីនឹងដូចក្រុមក្រៅពីនោះនឹងស្អីទេនរគ្នាទាញប៉ុណ្ណាងប្រតែងមួយឯងហ្នឹងកាលណាມັນទៅមុខទៅតោះយើងទៅញ៉ៃទៅបញ្យលពួកគាត់ហ្នឹងឲ្យមកទាញត្រូវមួយគ្នាប៉ុន្តែមិនមែនទៅបំបាក់ឯងមែនទៅដល់វាយឯងពងពងពងឲ្យងាប់កុំទាញកុំទាញអាទាញតែអញអត់ទេងាប់ងាប់អស់គ្នាហ្នឹងយើងគ្រាន់តែធ្វើយ៉ាងណាក៏ដោយថាធ្វើម៉េចក៏ដោយទៅគៀងពួកនោះឲ្យមកខាងមួយយើងមកប្រើវិធីទាញពួកនោះឲ្យខាងមកយើងតោះប្រាប់ថាតោះយើងទៅផ្លូវតែមួយបានទៅរួចអាទាញទាំងប្រតែងទៅមិនរួចអញ្ចឹងណាប៉ុន្តែមិនមែនជាការទៅបំបាក់គេទេតែយើងទៅធ្វើឲ្យគេអាម៉ាស់ទៅធ្វើឲ្យគេនឹងងើបមុខលែងរួយអានឹងជាការបំបាក់មនុស្សទៅវាយអាខ្ទេចសត្រូវអញវាយអាខ្ទេចអីអញ្ចឹងណាអើនឹងអោសតឯងបើឯងខ្លាំងដល់ពេលអោមរួយងាប់អស់គ្នាហ្នឹងវាអញ្ចឹងអញ្ចឹងមិនមែនជាការទៅធ្វើបាយបំបាក់ឯងគ្រាន់ថាទៅព្យាយាមគៀងយើងមានសមត្ថភាពជាងណាទៅរុញទៅគៀងមិនដល់ធាក់មិនដល់គៀងឲ្យមកខាងមួយយើងឲ្យវាមកពួកគណៈដើម្បីឲ្យការទាញរទេះហ្នឹងទៅផ្លូវទៅមួយបានវាផុតវាអញ្ចឹងណាដល់ពេលបែបលោកសងនឹងទៅជួយមិនខ្ញុំបើអាត្មាក៏បានតែប្រាប់ខ្ញុំប៉ុណ្ណឹងខ្លួនឯងវាមិនល្អដែរវាមិនគ្រប់ជ្រុងជ្រោយវាមានរឿងគួរគេតេះដៀលដែរប៉ុន្តែក៏មានកន្លែងខ្លះអាចជួយបានមកត្រឹមប្រាប់ខ្ញុំពីរឿងធម៌ព្រះមិនមិនមិនកំឲ្យជាប់រឿងជំនឿឬអីហ្នឹងណាពឹងខ្លួនមិនពឹងព្រះមិនពឹងពុទ្ធពធម៌ប្រសងឲ្យត្រូវពឹងមិនអីចឹងបានតែប៉ុណ្ណឹងវាមិនទៅអាចជួយគេបានទេអត់ទេបានតិចតួចឥឡូវថ្មមើលញោមផ្សេងទៀតសិនมันអាចបានឆ្លើយសំណួរញោមគ្រប់សំណួរទេញោមញោមគាត់ថាលោកឯណានឹងមកចិញ្ចើមនៅវែងមែនលោកនៅខ្មែរញោមថ្មនិយាយខ្មែរតើញោមសួរថាលោកនៅណាអាថ្មមិនមែនលោកណាទេលោកនៅខ្មែរហ្នឹងកូនអ្នកព្រៃវែងញោមថ្មគាត់ខ្មែរទេហើយថ្មកំពុងនិយាយឲ្យញោមហ្នឹងណាដែលកំពុងសួរទាំងអ្នកដែលសួរទាំងញោមនឹងឲ្យបានស្ដាប់
ចឹងអំពីរឿងការពឹងរឿងការការពារខ្លួនហ្នឹងធ្វើម៉េចចឹងអាអាលោកខ្មែរឡើយរោមចាមហ្នឹងព្រះមិនឲ្យកោហើយបើតាមពិតទៅកោក៏ល្អដែរពួករដ្ឋមន្ត្រីគេកោគ្រប់ប្រគ្នាតែអាត្មាវាភ្លេចកោក៏ទុកទៅបានវាមិនខុសវិន័យព្រះទេព្រោះអាត្មាបានរៀនដែរមិនមែនដូចញោមអត់បានរៀនអញ្ចឹងណាចូលមើលទៅថាយកមកញោមដឹងខ្យល់អីទេហើយចំណែកអាត្មាបានរៀនអាត្មាដឹងព្រះអង្គឲ្យកោឬមិនកោវាមិនខុសទេអញ្ចឹងណាទោះជាលោកទុកសក់វែងទោះជាទុកវែងក៏ដឹងថាខ្លួនឯងទុកកម្រិតណាទើបមិនខុសតាមវិន័យរបស់ព្រះប្រសាមពុទ្ធឲ្យទុកបាន2ខែឬទុកបាន2ធ្នាប់2ធ្នាប់ដៃញោមមើលដៃអាត្មាពីធ្នាប់ដៃណាបើសិនតែទុកឲ្យពេញវែងណាហើយជាញោមចូលមើលជេរហ្មងប៉ុន្តែលោកស្រុកយើងគឺកន្លះខែកោហើយមិនបាច់ទៅទុកវែងទេកុំឲ្យតែលើស2ខែនិងលើស2ធ្នាប់ហើយរឿងការកោព្រះអង្គឲ្យកោសក់ក្នុងកោពុកមាត់គេសាសម៉ាសុខហើយរឿងរោមភ្នែកពីដើមទុកតែទាំងអស់ហ្នឹងប៉ុន្តែលោកយើងក្រោយក្រោយកោទៅគឺថាគួរសមអាត្មាវាភ្លេចគួរទៅទុកទៅក៏វិញចឹងទៅចឹងណាទម្លាប់ពីមុនអាត្មានៅខាងនោះវាបានកោវាទ្រលាប់វាអញ្ចឹងទេមិនទៅចង់ប្រឆាំងឯណាទេហើយអាត្មាលោកខ្មែរតើខ្ញុំនិយាយខ្មែរនិយាយខ្មែរច្បាស់តែងតើខ្ញុំសួរលោកនៅឯណាអញ្ចឹងខ្ញុំអីរៀនស្ដាប់គេស្ដាប់ឯងផងទៅញោមម្នាក់គាត់សួរមិនអាចមកមើលសំណួរសិនខ្ញុំញោមគាត់សួរថាព្រាហ្មណ៍ម្នាក់ដែលទីប្រពុតនឹងចេញទៅបួសហើយនឹងបានត្រាស់ជាប្រពុតយ៉ាងច្បាស់តើលោកបងយល់យ៉ាងណាចំពោះក្បួនទីនេះសូមលោកបងជួយបញ្យល់ខ្លះអញ្ចេះលោកម្ចាស់នេះច្រឡំស្មានញោមមាសកាទៀតខ្ញុំកណាឧទ្ធរសិនឧទ្ធរថាលោកម្ចាស់ជាអ្នកដាំស្វាយឧទោយើងក៏ហ្នឹងជាអ្នកដាំស្វាយអាស្វាយ3ឆ្នាំខ្លែស្វាយហ្នឹងឧទោកណាញ៉ៃណាជាការឧទោទេថាយើងប្រើរយៈពេលដាំតែ3តែ2ឆ្នាំទេស្វាយហ្នឹងដើមពេញដំណឹងហើយបានផ្លែលក់ដល់ពេលយើងដាំតាំងពីតូចតាំងពីដាំពីគ្រាប់ពូជរហូតដល់បានផ្លែលក់បេះលក់បេះអីហ្នឹងវាច្រើនលើកហើយវាច្រើនសារហើយណាដាំបេះផ្លែលក់កាប់ដាំចោលដាំបេះផ្លែលក់កាប់ដាំចោលនោះវាជាអាជីពរបស់យើងវា10ឆ្នាំទៅហើយគ្រាប់ពូជក៏យើងដាំផ្ទាល់វិធីថែទាំក៏យើងអ្នកធ្វើរសាដើមក៏យើងអ្នកធ្វើបាញ់ថ្នាំបេះផ្លែលក់ទីផ្សារណាក៏យើងធ្វើទាំងស្រុងដល់ពេលយើងធ្វើញឹកទៅយើងចាប់ផ្ដើមសង្កេតបានថាបើស្វាយនេះណាអញកប់គ្រាប់ប៉ុណ្ណឹងមកទឹកក្រោយយ៉ាងម៉េចកាលខែក្រោយយ៉ាងម៉េចមួយឆ្នាំដំបូងដើមប៉ុណ្ណារូបរាងវាយ៉ាងម៉េចឆ្នាំទី2យ៉ាងម៉េចឲ្យផ្លែដំបូងផ្លែម៉េចផ្លែលើកទី3ផ្លែម៉េចដល់ពេលអវ័យណាដែលយើងធ្លាប់តែដើរនឹងញឹកញយញយទៅវាកើតការសង្កេតវាកើតការសង្កេតការចំណាំត្រូវព្រោះបើយើងនៅតែសាងហេតុបែបហ្នឹងស្វាយនឹងនៅតែអញ្ចឹងយល់ទេបើយើងនៅតែសាងហេតុតដែលផលរបស់វានៅតែដែរដើមវានៅតែដែរផ្លែវានៅតែដែរឲ្យតែយើងធ្វើហេតុតដែរដល់ពេលយើងដើរតាមហេតុរបស់វាតដែរផលរបស់វាតដែរយូរយើងចំណាំយើងកត់សម្គាល់កុសសេជុកតសេទុកចាទុកចេញជាក្បួនអញ្ចឹងណាហើយយកក្បួននឹងទៅប្រាប់អ្នកផ្សេងផ្សេងឲ្យគេមើលដល់ពេលអ្នកដែលមើលក្បួនរួចហើយណាដែលខ្លួនឯងមិនធ្លាប់បានដាំសោះនេះជាកូនរបស់លោកម្ចាស់កូនរបស់យើងដែលវាមិនធ្លាប់បានសាកផងប៉ុន្តែវាមើលក្បួនរបស់យើងការរៀបរាប់របស់យើងបទពិសោធន៍របស់យើងមកវាទីទុកវាមើលតាមហ្នឹងណាក
្រាន់ថ្ងៃហ្នឹងវាដាំភ្លេវាមើលវានិយាយទុកមុនហ្មងវាថា3ឆ្នាំទៀតដើមហ្នឹងយ៉ាងម៉េចហើយស្វាយនឹងចេញផ្លែពេលណាហើយផ្លែដំបងផ្លែម៉េចផ្លែម៉េចគឺនិយាយតាមក្បួនដែលបានឪពុកចាទុកឲ្យយល់ទេដល់ពេលគាត់និយាយអញ្ចឹងសួរថាត្រូវឬមិនត្រូវបើគាត់មានក្បួនអញ្ចឹងនិយាយត្រូវព្រាមនឹងក៏អញ្ចឹងដែរគាត់មិនបានត្រាស់ដឹងខ្លួនគាត់ទេគាត់មិនតែបានឃើញព្រះត្រាស់ទេប៉ុន្តែគាត់និយាយតាមក្បួនរបស់អ្នកដែលធ្លាប់ឃើញព្រះត្រាស់ពេលដែលពុទ្ធត្រាស់ម្ដងអ្នកដែលកើតតាំងទាំងឡាយហ្នឹងគេបានកត់សម្គាល់ពីលក្ខណៈរបស់ព្រះគេមើលទាំងកាយព្រះហ្នឹងមិនរៀងដងខ្លួនមិនអីមិនជើងបាត់ជើងមានស្នាមហើយរៀងមិនអីមិនលក្ខណៈអាការៈគឺខុសគេខុសឯងហ្មងគេថាអនុជញ្ញៈលក្ខណៈរបស់ព្រះណាមហាពោធិសត្វលក្ខណៈរៀងកាយវាស្អាតមិនអីមិនមុខមាត់មិនកើតថ្ងៃណាខែណាក្នុងតកោដូចម្ដេចដូចម្ដេចហ្នឹងដល់ពេលអញ្ចឹងគេក៏បានអ្នកកើតតាន់ព្រះពីមុនណាគេបានចាក្បួនហ្នឹងតតគ្នាទុកដល់ពេលអ្នកក្រោយនេះពួកព្រាមដែលទាយព្រះអង្គនេះគេនឹងមកកើតមិនទាន់មែនប៉ុន្តែមានក្បួនសម្រាប់មើលគ្រាន់តែឃើញប្រពុតប្រសូតភ្លាមណាមើលបាតជើងទូទីលក្ខណៈនោះមើលបាតជើងមើលអីមើលអីស្អីស្អីនោះដល់ពេលមើលទៅគាត់ថាទៅអ្នកនឹងច្បាស់ហើយมันធ្លាប់មានណាមានរូបរាងយ៉ាងអាការៈយ៉ាងកើតថ្ងៃខែយ៉ាងអីយ៉ាងទេអ្នកណាដែលមកផ្លូវនឹងមានតែមួយទេគឺត្រូវត្រាស់ដឹងយល់ទេដល់ពេលយ៉ាងសូត្រការទីរបស់គាត់នឹងត្រូវឬមិនត្រូវអាចយ៉ាងថាទីចុះតាមប៉ិនមិនគួរហៅទីផងអ្វីណាដែលយើងមើលហេតុឲ្យឃើញផលមិនហៅទីទេប៉ិនយើងចាត់ទុកថាគាត់ទីទេចុះពួកគាត់វាមិនច្បាស់ក្នុងចិត្តដែរគាត់ថាតាមគេចឹងទៅវាត្រូវទៅយល់អត់បើប្រសាមពុតវិញព្រះអង្គមិនដែរទីទេព្រះអង្គមើលហេតុទុកអនាគតាំងសញ្ញានព្រះអង្គជ្រាបរឿងអនាគតដោយការមើលហេតុបច្ចុប្បន្ននេះដោយព្រះអង្គនិយាយពីរឿងមហាសបិនរបស់ព្រះជាប្រសិទ្ធិកោសលធ្លាប់លើប្រសិទ្ធិកោសលក៏ដូចជាសត6យ៉ាងប៉ុន្តែនិយាយតែមួយឯងលោកនិយាយឥឡូវលើកតែមួយចុះទីតួយ៉ាងព្រះជានឹងក្រាបទូលថាបពុតព្រះអង្គដ៏ចម្រើនខ្ញុំកណាដេកយល់សពឃើញថាមានម្នាក់ហ្នឹងមានមនុស្សប្រុសម្នាក់ហ្នឹងគាត់អង្គុយវិញខ្សែគាត់អង្គុយវិញខ្សែហ្នឹងគាត់មើលតែខ្សែហ្នឹងទេគាត់អង្គុយតែវិញហ្នឹងទេគៀបក្លេកហ្នឹងគាត់មើលវិញហ្នឹងគាត់បានមើលអាខ្សែតែក្រោមទេវិញបានវែងទៅវែងទៅមានមេឆ្កែចចកមួយហ្នឹងវាអង្គុយគៀមវាក្រាបក្រោមតុកវាអង្គុយគៀមខ្សែហ្នឹងឯនេះចេះតែវិញទៅអានោះចេះតែស៊ីទៅបរោះហ្នឹងវិញបានប្រមាណវាស៊ីទាំងអស់ប៉ុន្តែអត់បែរងាកមើលក្រោមទេហើយអង្គុយតែវិញរហូតគាត់វាឆ្ងល់ថាយល់សពអញ្ចឹងមិនណាព្រះអង្គបងក៏ប្រាប់ថារឿងរ៉ាវហ្នឹងជាហេតុបញ្ជាក់អំពីអតីតអនាគតកាលវាមិនកើតនៅក្នុងសម័យតថាគតនឹងទេមិនកើតនៅក្នុងសម័យព្រះអង្គអ្នកគ្រប់គ្រងនឹងទេតែវានឹងកើតនៅក្នុងសម័យយើងនេះដឹងអញ្ចឹងព្រះអង្គនិយាយទុកណាអនាគតដោយការមើលហេតុប្រសាមពុតមាននៅញៀនមួយសម្រាប់ជ្រាបហេតុអនាគតមិនមែនជាការស្មានទេគឺជាការឃើញរបៀបដូចយើងឈរលើភ្នំខ្ពស់យើងឃើញឆ្ងាយយើងឃើញដើមឈើអីឈើអីអញ្ចឹងព្រះអង្គមើលឃើញបានឆ្ងាយអញ្ចឹងម្នាក់នៅក្រោមភ្នំមើលឃើញបានគីអាម្នាក់ទៀតនៅលើភ្នំមើលឃើញដើមឈើអស់ផ្លូវកិច្ចកង់កិច្ចកង់ហ្មងនិយាយប្រាប់អ្នកក្រោមគឺអញ្ចឹងជាការមើលឃើញមិនមែនជាការទីទេទីគឺស្មានអត់យល់ជាថាសិនអញ្ចឹងណាស្មានតែពុទ្ធខាថាព្យាករគឺព្រះអង្គបានជ្រាបអំពីចិត្តសន្តានរបស់មនុស្សតទៅថាវាយ៉ាងម៉េចបងបានប្រាប់ថាតទៅភាកច្រើនមិនដល់សម័យណាណាគឺសម័យខាងមុខគឺយើងដឹងបងថាបរោះដែលបានប្រពន្ធទៅហើយប្រពន្ធខ្លះណាប្តីខំប្រឹងរកស៊ីទៅឆ្ងាយគិតទៅរកលុយកាក់ចូលព្រោះថាអាណិតស្រឡាញ់ប្រពន្ធឯប្រពន្ធនេះបែកអំពីប្តីលោកមានប្រុសថ្មី
ມັນຕາມតែមានលួយប្រុសថ្មីទេលោកយកលុយយកកាក់យកសម្បត្តិដែលប្តីខំប្រឹងរកស៊ីបានដោយលំបាកហ្នឹងទៅចិញ្ចឹមសហាយរបស់ខ្លួនផងចេះតែលួយលាក់ទៅរហូតទៅឯប្តីនេះមិនដឹងទេចេះតែរកចូលទៅដូចជាមេកាយចកដែរអង្គុយគៀមកទុយខ្សែរបស់បរោះម្នាក់ហ្នឹងបរោះហ្នឹងគ្មានបានងាកមើលក្រោយទេគិតតែគិតវិញទៅឯចំណែកមេកាយជាសេទៅប្តីនេះជារកចូលទៅប្រពន្ធខ្លះហ្នឹងក៏ចេះតែយកទៅចិញ្ចឹមប្រុសផ្សេងទៅសពថ្ងៃនឹងវាមានអញ្ចឹងប្រសានពុតបាននិយាយទៅតាមហេតុដោយសារថាព្រះអង្គដឹងអំពីកិលេសរបស់សត្វលោកតទៅមនុស្សដែលមានរាគៈច្រើនតម្រេច្រើនអត់ស្រឡាញ់ស្វាមីឈ្មោះដល់ពេលមានតម្រេជាមួយប្រុសថ្មីប្រុសសហាយថ្មីដែលជាមនុស្សក្មេងជាងណាមានកាមអីចឹងក៏បានយកអានឹងទៅចិញ្ចឹមប្រុសថ្មីទៅយកទាំងប្តីផងយកទាំងគេផងមានម្ដងពីរចឹងទៅលួយលាក់ចឹងទៅប្រសានពុតនិយាយថាស្ត្រីតទៅនឹងអាចមានអញ្ចឹងច្រើនកាលក្នុងសម័យតទៅមិនសម័យព្រះសម័យព្រះមិនសូវមានទេគឺព្រះអង្គនិយាយតាមហេតុនោះចា៎និយាយតាមកលេសរបស់សត្វការនិយាយបែបហ្នឹងមិនមែនជាការទាយទេគេហៅថាព្យាករព្យាករៈភាសាបាលីលោកចាស់រៀនបាលីវិអាករៈករៈអង្គប្រែធ្វើដល់ពេលអាហ្នឹងប្រែថាធ្វើឲ្យមមឡើងដល់ពេលវិផ្លាស់វិទៅជាព្យាក់ហ្នឹងព្យាក់នឹងអាព្យាករៈដល់ពេលនាមកាត់ព្យាករពេលថាព្យាករនឹងប្រែថាធ្វើឲ្យច្បាស់លាស់គោះដែលរឿងកប់ណាបើបង្ហាញច្បាស់ពរិជានឹងដឹងថាវាយ៉ាងម៉េចដល់ពេលអញ្ចឹងបាព្រះអង្គបានបើបង្ហាញពីការយល់សពរបស់ពរិជានឹងឲ្យច្បាស់លាស់ឡើងជាការសំដែងថាព្យាករសំបីតែយើងសំដែងទៅថាព្យាករដែរព្យាករតែថាសំដែងច្បាស់លាស់ដល់ពេលយើងព្យាករវាទៅជាទីវិញអត់ត្រូវទេភាសាហ្នឹងបពុតតែទេខ្ញុំណាក៏ថាព្រះអង្គទីណាអើយព្រះអង្គបានទីទុកក្នុងសបិននិមិត្តអីពុទ្ធតំនាយអ្នកណាខ្លះយកទៅធ្វើសភើថាពុទ្ធតំនាយពពុតបានទីពីរឿងសបិនហ្នឹងបើពពុតទីវាស្មើនឹងតាទីតាមវត្តភ្នំបាទណាទីដូចតែគ្នាពពុតក៏ទីដែរស្មើដែរគ្រូទីក៏ទីដែរដូចតែព្រះដែរអត់មែនអញ្ចឹងទេមែនទីទេពពុតអត់ដែរទីទេព្រះអង្គមានអជាកពព្រះអង្គឃើញច្បាស់អឺដូចខ្ញុំលេងមានអីសួរទៀតណាខ្ញុំលោកចាស់ដែរសួរមិញកាលណាឆ្លើយវានឹងចុះយកម្នាក់មិញគាត់ទៅណាបាត់ហើយឥឡូវប៉ុណ្ណឹងចុះខ្ញុំអាត្មាឃើញថាខ្ញុំនៅមើលច្រើនដែរប៉ុន្តែមកវានិយាយច្រើនហើយវានិយាយច្រើនប៉ុណ្ណេះវាមិនសូវស្រួលក្នុងពោះយ៉ាងប៉ុណ្ណឹងសិនចាខ្ញុំចម្រើនពរលានមស្ការលាខ្ញុំចាស់ចាំពេលក្រោយទៀត